អារ៉ាប៊ីសាអូឌីតបានបដិសេធមិនទទួលស្គាល់អ្នកការទូតប៉ាគីស្ថានជាឯកអគ្គរដ្ឋទូតប្រចាំប្រទេសរបស់ខ្លួននោះទេដោយសារតែឈ្មោះរបស់គាត់ប្រែជាភាសាអារ៉ាប់មានអត្ថន័យចម្លែកពេកលោកអាក់បាសិតដែលជាអតីតឯកអគ្គរដ្ឋទូតប៉ាគីស្ថានប្រចាំនៅសហរដ្ឋអាមេរិកឥណ្ឌានិងអាហ្វ្រិកខាងត្បូងត្រូវបានប្រទេសអារ៉ាប៊ីសាអូឌីតបដិសេធមិនទទួលស្គាល់ជាឯកអគ្គរដ្ឋទូតប៉ាគីស្ថានប្រចាំនៅប្រទេសរប
ឆ្នាំ2020ទោះបីជាបានបម្រើការជាអ្នកការទូតប៉ាគីស្ថានដល់ឆ្នាំអរិយាពេជ្រច្រើនឆ្នាំក៏ដោយក៏លោកអាក់បាសិតមានទទួលបាននៃការទទួលស្គាល់ថាជាអាយកៈរដ្ឋទូតប៉ាគីស្ថានប្រចាំនៅប្រទេសអារ៉ាប៊ីសាអូឌីតនោះឡើយចំណែកឯមូលហេតុជាក់ស្ដែងនោះគឺមិនមានពាក់ព័ន្ធអ្វីជាមួយនឹងលិខិតសម្គាល់របស់គាត់នោះទេប៉ុន្តែអ្វីគ្រប់យ៉ាងគឺដោយសារតែឈ្មោះរបស់គាត់ដែលជាភាសាអារ៉ាប់ប្រែថាលឹងធំ ដោយឡែកបើយោងទៅតាមការចុះផ្សាយនៅក្នុងកាសែតអារ៉ាប់ថៃមប៉ាគីស្ថានក៏ធ្លាប់បានដាក់ឈ្មោះរបស់លោកសេបទៅជាអគ្គរដ្ឋទូតប្រចាំនៅអារ៉ាប់រួមនិងបារ៉ែនផងដែរក៏ប៉ុន្តែត្រូវប្រទេសទាំងពីរនេះបដិសេធដោយសារតែហេតុផលគឺឈ្មោះរបស់គាត់ប្រែជាភាសាអារ៉ាប់